ញុំខំតែសារស្មានតែបន្ទោដបងថាខ្ញុំសួរគេអីបន្ទោមកលឿនមិនហ្នឹងខ្ញុំឃើញតែសក់មកផ្លែដាច់ចេញតែបាត់តែបន្ទោមកយីដែរបន្ទោឲ្យស្គមបន្ទោមកត្រូវដែរនេះស្គមនឹងអីនេះខ្ញុំឃើញតែសក់មកផ្លែដាច់តែបាត់បានហើយឃើញតែក្បាលពីក្រោយហ្នឹងហើយពីអាបអីសិពេកមានថតរឿងថតអីខារ៉ាអូខេអីហ្នឹងលវលចាំបងឲ្យឆ្នាំ2015មានលវលថតរឿងបងអូចាំចារឿងអីដែរចានៅប៉ុស CTN ហើយ My TV ហើយនឹងរឿងដុំភាគច្រើនរឿងដុំតាំងពីរឿងតាំងសិពេចឥឡូវសបោការងារតាំងគេបាញ់ហើយមកសបោការងារហ្មងចាឥឡូវចឹងតបងតែមនុស្សយើងបើមិនខុសក៏គ្មានថ្ងៃត្រូវដែរគឺមានខុសត្រូវនោះគឺតែគ្រាន់ថាត្រូវច្រើនជាខុសបាទចាតែខុសនឹងឲ្យតែគ្នាខុសមកចំណុចទូចនឹងគឺអត់មើលឃើញអាចំណុចល្អរបស់គ្នាប្រមាណរយៈពេលប្រមាណឆ្នាំហើយអត់មានបកស្រាយអីអូនឯងមានបកស្រាយអីប្រាប់ចាបងពេលដែលមានរឿងពីថ្ងៃដំបូងអឺបងបានបកស្រាយនៅប៉ុស្តិ៍ស្ថានីយ៍ទូរទស្សន៍ HD TV ចាចាហើយក៏បានអ្នកគាំទ្រច្រើនចាចាអស់ចាបកស្រាយឲ្យគឺអូនចូលក្លឹបថតនោះអាចថតពេលតែពាក់អាវនោះគឺថតម៉ូដសម្លៀកបំពាក់ឲ្យគេដែរមែនទេចាំបន្តចេះបងកម្មវិធីក្រៅទូទាស់ទេទៅខុសអំណាចនាងមុខសេះនោះម៉ាដូណានោះម៉ាដូណានោះជំនាញហ្នឹងនិយាយទៅថ្ងៃហ្នឹងខ្ញុំទៅថតឲ្យហាងកាត់ដេរកាត់កៅអីបងហើយដល់ពេលហ្នឹងទៅគាត់បងម៉ាដូណាគាត់ជើញខ្ញុំទៅចូលរួមហើយខ្ញុំអត់បានទៅហើយខ្ញុំនឹកឃើញថាគាត់រាប់អានយើងមិនគាត់ជើញយើងក៏យកលុយទៅចង់ដៃអាយគាត់ហើយក៏ដោយសម្លៀកបំពាក់ហ្នឹងទៅចោលដែរយើងក៏ទៅថតវិញចាគាត់ថាយើងទៅចង់ដៃហើយយើងទៅកន្លែងថតវិញពួកអីកុំឲ្យថាគាត់ហៅហើយយើងអត់ផ្ដល់កិត្តិយសឲ្យគាត់ចឹងចាលោកគ្រូរូបថតពេលហ្នឹងអូនឯងថតជាប់លោកប៉ែនចម្រុងទៀតចាបងពេលដែលចង់ដៃហើយមិត្តភក្តិសិល្បៈយើងគាត់នៅហ្នឹងក៏គាត់ឃើញខានជោគយូរក៏គាត់ថតរូបថតអីលេងមួយគ្នាហ្នឹងលោកគ្រូចាអូនឯងមិនដឹងពាក់រ៉ូបវាលចឹងហើយកន្លែងហ្នឹងទោះបីយើងរវល់មកដៅយកកសែងមករុំកហ្មងទៅបំនេះយកបាយយកមកជ្រក់ក៏បានដែរមកជួលគេកាន់តែឆាត់តែប្រកាន់យើងរហូតចឹងយកអីបានល្បីដែរឃើញគេដាក់ម៉ូតបាយយកកម្រិតឆ្នៃប្រឌិតយកមកឆ្នៃហ្នឹងទៅវិញយកចាញ់មកតួប្រុសទាំងអស់តារាដែរល្បីឯតួប្រុសទាំងអស់ចាគាត់បកកែសរសើរគាត់បកកែយកចិត្តស្រីស្រីហ្នឹងលោកចម្រុងចាបាទបានចម្រុងឲ្យតែអ្នកណាពាក់អាវបច្ចេកញអីតិចតួចហ្នឹងគាត់ចាឲ្យទីអើយចាចាគាត់បដាអីចឹងទៅចឹងខ្ញុំមិនគាត់អត់សូវនៅចិត្តចឹងបងយើងណាពេលថ្ងៃហ្នឹងខ្ញុំមើលស្លុកដែរបានស្ទឹកអារម្មណ៍ដែរចាមើលក្នុង Facebook ក៏ឃើញរូបភាពហ្នឹងមើលស្លុកហ្នឹងស្លុកពីស្លុងបងខាទៅខាងអស់ទៅអស់មកមិនហ្នឹងស្លុកអីទេបងមករោបច្ចេកញតែបន្តិចហ្នឹងខ្ញុំក៏ធ្លាប់ពាក់ដែររោបបែបហ្នឹងទៅកម្មវិធីធ្លាប់ពាក់តើតែអ្នកខ្សែអត់ចាប់អារម្មណ៍មើលអ្នកខ្សែចាប់អារម្មណ៍មែនទេចង់ការមកពីគេវាធំជាងមកឯងចឹងណាល្អជាងឯងចឹងណាទៅពេកចឹងទៅគេចាប់អារម្មណ៍តែយើងពេកយើងទៀងវាមកខាងនេះអស់មកបើតាមកាត់ទៅមកយេកុំនិយាយមកព្រឺសបល់និយាយរឿងចឹងសោះព្រឺសបល់ក៏និយាយរឿងសម័យខ្ញុំសម័យរូបភាពចូលទៅទៀងឆ្វេងទៀងស្ដាំចាឥឡូវក្រោយពីមានបញ្ហាតិចតួចនឹងហើយសិពេចក៏កាន់តែមានការងារច្រើនហើយក៏សុំទោសបងប្អូនទៅយើងមិនបាច់តតអីជាមួយគាត់ទេចាឬយើងគេជេរតែយើងជេរដែររឿងនឹងវាកាន់តែវែងឆ្ងាយយើងគេជេរយើងបញ្ឈប់ណាមួយនេះថាយើងជាចឹងហ្នឹងមិនខ្ញុំឃើញគេទៅទីទុកទីម៉ែឯងម៉ែឯងងើបទៅជេរគេវិញទៅមុខផ្ទះចុះចាពីណាទៅទីនឯងមកនឹងទៅទីណហេចុះបើមិនឲ្យលុយខ្ញុំរឿងអីដែរខ្ញុំមិនជេរមនុស្សយើងកុំតបតចាំថ្ងៃកើបឯហ្នឹងដល់ថ្ងៃកើបទៅមេរត់ទៅថ្ងៃខ្ញុំមីខ្ញុំតាមទាន់ដូចសិពេចធ្វើប៉លីសចាដូចសិពេចចឹងបើសិនជានិយាយថាមានការចុះផ្សាយយើងក៏បានសុំទោសជាសាធារណៈហើយចឹងយើងក៏និយាយថាប្រយ័ត្នប្រយែងដែរថ្ងៃក្រោយហើយណាមួយយើងជាមនុស្សបំមហាជនយើងចឹងយើងត្រូវដឹងចាការរីកគុណដើម្បីស្ថាបនាមិនចឹងចាសិពេចថ្ងៃហ្នឹងស្អាតខ្លាំងហើយខ្លួនស្អាតខ្លាំងប៉ុន្តែអាវនឹងមិនមែនទេតាមមើលមានស្បៃពីក្រៅតើស្បៃតែដល់ពេលមើលមកថាគ្នាអាយតារាកូឡាចាស្អាតប៉ុន្តែគាត់ថាយើងខុសខុសអីចាឲ្យគេមើលឃើញច្រើនពួកម៉ែធ្វើយ៉ាងនឹងយកខ្ញុំទៅដណ្ដឹងគេយកខ្ញុំទៅសញ្ញាឲ្យគេគួយគុណពីនិតអ្នកអៀនសែនអៀនមិនអៀនទៅអង្គើចិត្តម៉ៃក្មេងពីនិតជុំដិតដេញតោសួរថាមើលមុខមើលដៃជើងឲ្យក្រោកឈរឡើងរីកបងវល់សួរថាខូចរីកខលតារៀនសូត្រដល់ណាឲ្យឆ្លើយថាមើលដេញតោដូចឡើងសាលាឲ្យឯងវាចាគេចាំឬស្ដាប់សុំទៀង
អរគុណយុសួរបាទយុសួរយុសួរដល់គណៈកម្មការតបួនរោងដល់បង្ជាបូដូលីនលោកគ្រូជាមួយនឹងបងកតុបាទហើយណាសុស្ដីកក្ដាសុខសប្បាយជាទេបាទសុខសប្បាយអូយត្រូវបានហ្មងនោះឈ្មោះកក្ដានេះឈ្មោះកកដឿនបាទចាតែបងស្រីឈ្មោះកកកកម៉េចផងផងកកដងចាអីហ្មងតិចបានមាត់ធំជាងក្បាលកូនបាននៅជប៉ុនទេចាចាបាញ់គេបានគេបាញ់ភ្នត់បានទេចាបាញ់បានតើបងអត់ហ៊ានទេបងបាញ់មើលអត់ទេស្រីស្អាតជាងគេថាបាយបន្ទក់យូរកាន់តែមូលទៅមូលទៅហ្មងបងតែមូលស្អាតបាទមូលស្អាតបងតែស្អាតតែម្នាក់ឯងចាព្រោះជាណាស់ណាស់ហើយអ្នកណាតសើយើងបើមិនតសើខ្លួនឯងនិយាយត្រង់ខ្ញុំក៏អត់ចូលចិត្តពាក្យដែលតសើដែរខ្ញុំអត់ចូលចិត្តតែមានអ្នកខ្លះដើមអីបើហៅខ្លួនឯងនៅក្នុង Facebook ហើយខមមិនខ្លួនឯងទៀតអ៊ុយស្អាតខ្លាំងណាស់មានមែនគេបាញ់គេបាញ់ពីស្អាតខ្លាំងណាស់ហើយ hope like and share ប៉ុន្តែកកដាបាទបងតសើសង្ហាសង្ហាបាទអរគុណបងស្លៀកពាក់ clip បាទចាគេហៅថាមនុស្សតួតែសំដីបងអត់សើជឿបានទេបងជឿសិនទៅតាមចប់អត់ទេចង់និយាយថាអូនឯងសង្ហាមែនកកដាចាអូនឯងទៅតួទៅមិនចាញ់ទេប៉ុន្តែអត់ទេនេះតែដឿននឹងអឺតួទៅមិនចាញ់ទេប៉ុន្តែដោយសារអីអូនឯងចេះលេងសម្លៀកបំពាក់ប៉ុន្តែចង់និយាយថាប៉ុស្ម៉ាយ TV កម្រហៅអូនឯងឡើងទទួលបងឆ្ងល់មែនទេមិនបានចឹងកកដាអត់ទេក៏មិនបានអន់ចរិតអីមួយហ្នឹងឬក៏យ៉ាងម៉េចមើលអូនឯងនិយាយតិចមើលនិយាយចាំស្ដាប់ទៅចាំអស់ចឹងហ្មងបាទតែខ្ញុំនិយាយចឹងថាសម្ដីបន្ទុកអត់សូវជឿហ្មងតែចេះខ្ញុំអង្គុយមើលទៅខ្ញុំព្យាយាមសម្លឹងទៅគណៈកម្មការខ្ញុំចាប់អារម្មណ៍ឃើញថាមានម្នាក់មើលមកសាច់ដុំកកដាមើលបងសុំមើលតិចមានណាស់ហ្នឹងមើលសាច់ដុំស្អីសាច់ដុំប៉ិនគ្នាហ្នឹងចាំមើលតែណាគេធំជាងអត់ទេគាត់ធំធំកកដាមកឲ្យបើកពោះឡើងតិចមើលមានកង់កង់ហ្នឹងស្លៀកអីខ្ញុំស្លៀកខោខ្ញុំអ្នកចាំកូនព្រោះតែបើពេលស្លៀកខោហ្នឹងលុបផ្លុកឡាផ្លុកផ្លុកមានដូចគេដែរមកមកពីកតបតបាររលិនពាក់ម៉ាយូតែដុំដុំសោតលេងបាល់អត់ទេបងដូចតែបីគឺប្រម៉ោយបងប្រម៉ោយវែងវែងដល់ហើយទៅហាត់ប្រាណគេដែរបើយកឲ្យគេឃើញអញ្ចឹងមិនកំសៀអីគេចាប់ស្លៀកចិត្តតែបងមិនដឹងថាកីឡាអូយមនុស្សនឹងលេងតិចបងតែស្លៀកអីចិត្តចេះចាំឲ្យគេឃើញហ្នឹងហើយហើយអាប៊ីគីនីគេហ្នឹងវាគាត់ពាក់លេខ L ចាបើតែពាក់ស្រីពាក់ប្រុសពាក់ស្រីបាទស្រីហេតុតែឡើងផបាទស្អាតទៅទៅគាត់អាហ្នឹងចៀនមកទិញផ្ទះថ្មីមក M ចាវាស្អីហែកច្បាស់បំបីនេះចេញមកអស់បងមកលេខមកយកអូលេខមកមែនអត់អូចាំតែមិនលៀនដូចយីមែនកលាដែរយ៉ាងចេញមកកលាមែនយីលេងអត់ទេហើយហីយីមិនឃើញតែកកដាអូអត់ទេកកដានិយាយត្រូវហើយមកអាសាចិត្តហ្នឹងអត់ទេថ្ងៃហ្នឹងអូនឯងស្ទេខោហ្នឹងឯងអូនឯងលេងតាត់បាល់តាត់បាល់ហើយមិនលហើយខោហ្នឹងឡើងច្បាប់បាបវិញនេះហ៎ហើយមានក្មេងម្នាក់គេទៅលេងហាត់ដែរយកឈើឆ្កឹះគ្នាអត់ជាឆេឆ្កែតែគ្នាឆ្ងល់ក៏យកដៃទៅទាញអូយតែនៅលះនៅខ្លួនបោះហត់ទៅតបាល់ហត់ដេកអរទេបន្តស្មានតែផ្លែព្រីងមកខ្មៅខ្មៅគ្នាយកគ្នាចាគេជួមមកជួមតិចអរទេព្រីងឲ្យម៉ួយអូយឲ្យម៉ួយកទូចព្រីងកទូចដែរអាផ្លែស្អីគេជាលក់ផ្លែផ្លែគេស្កានេះអីមែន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 បើអាខ្ញុំខ្ញុំនឹកយោតែកៅអីគេផ្លែនោះមកពីស្រុកគេផ្លែអីគេលក់នៅផ្សារទំនើបអាក្របមូមូប៉ុណ្នេះផ្លែបឺមែនទេអូផ្លែគីវីហីមែនទេអាផ្លែអាផ្លែពណ៌ឈាមជ្រូកហ្នឹងមែនហើយគេផ្លែប្រមូលនឹងអីទៀតអូកុំនិយាយចឹងបងផ្លែឈើគេចុកថោកលើអរេដល់សៅលុយនេះតោះបងពេលលេចចឹងមកហើយគេធ្វើមិនដឹងទេណាលុយលេចទេបងលេចអីលេចអីថាលុយឲ្យមានក្មេងគេទាញអរេមែនគេដាច់ចេះអរបរលីនបរលីនលេចអីគាត់អឺលេចអីជិះខំលើកឡើងទៅមួយជាន់តិចកុំឲ្យលេចយកទៅបាត់ទឹកលេចឡើងមួយជាន់ទៀតអាលឹងពេលអីបើមកឆ្លាក់មកអារឿងអាលឹងលេចលេចហ្នឹងនិយាយគាត់លក់នំបញ្ចុកហ៎ដឹងតែតែនិយាយគាត់លក់គាត់រែកនំបញ្ចុកលក់ឲ្យស្រាប់សុំទោសដល់បងបងណែកងួរគាត់កងួរញ៉េញ៉េឯងស្អីអានំបញ្ចុកអញណាគាត់ស៊ីដាក់ម្រេចម៉ែនេះហាញ៉េឯងអួយហេយាយអួយហេចេថានំបញ្ចុកអត់ដាក់ម្រេចទេដល់ចៅនឹងខឹងពេកអ្នកស៊ីយកចកចាក់មកអាញ៉េញ៉េចៃបងចៃបងដល់ពេលចាក់ហើយយកចកចៃបងចៃអីស្បែកទៅយល់ចង់និយាយថាចាក់ហើយយកចកហ្នឹងមកញ៉ាំនៅបញ្ចុកវិញញ៉េញោញ៉ែឯងអ៊ុយហុកញោញ៉ែឯងអ៊ុយហុកណាគ្នាយកចកហ្នឹងទៅចាក់ចំក្លោបហុក
ơi mà học năng hay là bỏ gió chạy hay một rô bao chắc cháu do mà si bây giờ tại bọn anh vậy chân á mà dạ kia chơi thì mà học nắng à nắng mà dân vậy tới dây luôn nó mà chọc tê bà tay bà parolin với bà chắc chắn bà nó nghiêm không nó nghiêm không tới giờ lên ngày mốt cái coi hôm nó chọc chân này nè tại cái mình xem mà vô đấy cái xem khao à khao sai cái nó tê hả khao tôn khao lây á khao lây bà đang coi hôm nó mà chọc cái khi miên tập đăng luôn ấy là hay mau coi hôm nó chọc đá sờ máu nhá khăm miên đăng nè sờ máu khăm rồi nó bao nhâm do tay thì chỉ cần sờ máu chân nhá lớp bông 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 bay cất khử mua bông khẹt về cho bông lên đăng ấy nè lên mọt chân lên đăng ấy chưa bông đồ chua chân nhá đã chua ấy mới giống chia Chá Chú mới bỏ Dòng chia Dòng chia hướng chắn Dòng chia dì chồng Ngày không hướng chắn nữa Ít đâu chú chắn lại rồi đi Chá bóng Bà kê Bà áp ở đây chân Ngày nằm muối từ hàng Tôn sảy bóng Bóng free tâm Đó cô ơi Chá bóng Bà khâu hàng hóa bà rốt Ồ Sơn tư chứ Ai cây dùm phó lắm Bà bóng bà tử Rốt ra Ở đây ngay tư Nên cái lên châu lôi Mặt tư Mấy bóng em sẽ đánh không chia đáy Nàng phủ đây châu sẽ là bạc mềm chân nắm ở trong sát sát dù này Chà ơ con ạ, sẽ cả đá tầng quê ơn Ơ con ạ, ơ con ạ Ơ con ạ Và xong chua chung vui nhanh đá